សូមអនុញ្ញាតគ្រប់ជម្រាបសួរដល់បងប្អូនប្រិមត្តទាំងអស់គ្នាសាជាថ្មីម្ដងទៀតជួបជាមួយនឹងការចែកលេខតម្រុយឆ្នោតអាវងដែលជាការចែកលេខតម្រុយឆ្នោតជូនដល់បងប្អូនប្រិមត្តនៅក្នុងថ្ងៃទី30ខែ11ឆ្នាំ2021ចំពោះការចែកលេខតម្រុយឆ្នោតអាវងរបស់ខ្ញុំក្នុងថ្ងៃនេះការចែកលេខតម្រុយឆ្នោតគឺធ្វើការចែកជូនដល់បងប្អូនប្រិមិត្តគឺមាននៅលេខល្អឆុតច្បាស់បើបងប្អូនប្រិមិត្តពេញចិត្តបងប្អូនអាចយកតម្រុយឆ្នោតពីអាវងរបស់ខ្ញុំយកទៅចាក់ផ្សងសំណាំងជាបន្តទៀតបានក្នុងថ្ងៃនេះបើបងប្អូនប្រិមត្តពេញចិត្តជាមួយនឹងការចែកលេខតម្រុយឆ្នោតអាវងខាងខ្ញុំបងប្អូនប្រិមត្តទាំងអស់គ្នាបាទគឺបងប្អូនអាចយកតម្រុយឆ្នោតនីមួយនីមួយយកទៅចាក់ជាបន្តឬក៏បងប្អូនជួយចុច Like និងជួយចុច Subscribe Channel អាវងម្នាក់មួយដើម្បីទទួលបានតម្រុយឆ្នោតល្អឆុតច្បាស់ពីអាវងរបស់ខ្ញុំជារៀងរាល់ថ្ងៃបាទអញ្ចឹងគឺជាបន្តទៀតនេះផងដែរសូមបងប្អូនប្រិមត្តទាំងអស់គ្នាសូមបន្តទៅជួបជាមួយនឹងការចែកលេខតម្រុយឆ្នោតអាវងនៅក្នុងខ្ទង់ទី1ទាំងអស់គ្នាអាវងឆ្នោតចឹងអីចំពោះការចែកលេខតម្រុយឆ្នោតអាវងរបស់ខ្ញុំក្នុងខ្ទង់ទី1ថ្ងៃនេះតម្រុយឆ្នោតអាវងគឺធ្វើការចែកជូនតម្រុយជូនដល់បងប្អូនប្រិមត្តទាំងអស់គ្នាគឺមាននៅលេខ54បើបងប្អូនប្រិមត្តពេញចិត្តជាមួយនឹងការចែកលេខតម្រុយឆ្នោតអាវងខាងខ្ញុំក្នុងខ្ទង់ទី1ថ្ងៃនេះបងប្អូនអាចយកទៅចាក់ជាបន្តទៀតបានហើយជាបន្តសូមបងប្អូនប្រិមត្តទាំងអស់គ្នាសូមបន្តទៅជួបជាមួយនឹងការចែកលេខតម្រុយឆ្នោតអាវងខ្ទង់ទី2ជាបន្តទៀតអាវងឆ្នោតចឹងអី52ចំពោះការចែកលេខតម្រុយឆ្នោតអាវងរបស់ខ្ញុំក្នុងតម្រុយខ្ទង់ទី2ជាបន្តទៀតនេះតម្រុយឆ្នោតអាវងធ្វើការចែកជូនដល់បងប្អូនប្រិមត្តគឺមាននៅលេខ17បើបងប្អូនប្រិមត្តពេញចិត្តជាមួយនឹងការចែកលេខតម្រុយឆ្នោតមួយនេះបងប្អូនអាចយកទៅចាក់ផ្សងសំណាំងជាបន្តទៀតបានហើយជាបន្តផងដែរសូមបងប្អូនទៅជួបជាមួយនឹងការចែកលេខតម្រុយឆ្នោតអាវងខ្ទង់ទី3ជាបន្តទៀតអាវងឆ្នោតចឹងអីតាលោក52ចំពោះការចែកលេខតម្រុយឆ្នោតអាវងរបស់ខ្ញុំក្នុងថ្ងៃនេះតម្រុយខ្ទង់ទី3គឺបានធ្វើការចែកលេខតម្រុយជូនទៅដល់បងប្អូនប្រិមត្តគឺមាននៅលេខ07បើបងប្អូនប្រិមត្តពេញចិត្តជាមួយនឹងការចែកលេខតម្រុយឆ្នោតមួយនេះបងប្អូនអាចយកទៅចាក់ផ្សងសំណាំងជាបន្តទៀតបានហើយក្នុងថ្ងៃនេះការចែកលេខតម្រុយឆ្នោតអាវងរបស់ខ្ញុំតម្រុយទាំង3ក៏បានចែកជូនដល់បងប្អូនប្រិមត្តរួចរាល់អស់ហើយដែរដូច្នេះខាងខ្ញុំក៏សូមអនុញ្ញាតគ្រប់ជម្រាបលាដល់បងប្អូនប្រិមត្តត្រឹមតែប៉ុណ្ណឹងយើងនឹងចាំជួបគ្នាថ្ងៃស្អែកជាបន្តទៀតជួបជាមួយនឹងការចែកលេខតម្រុយឆ្នោតអាវងថ្ងៃស្អែកជាបន្តទៀត